បើម៉ែឪចាស់ទៅហើយកូនចៅចេះតែឆ្លោះខ្សឹកខ្សៀវទៅដើមដីគេម៉ែឪអត់សូវរស់បានយូរទេឈឺតែងទួចកូននោះក៏ប្រចាំគ្នាមិនចង់មើលផងហើយដើរឲ្យគាត់ពិបាកចិត្តផងហើយចេះតែខ្សឹកខ្សៀវគ្នាហើយអាម៉េចទៅដីលើម៉ែឲ្យទៅអាណាដីក្រោមម៉ែឲ្យទៅអាណាឆ្លោះតោះចុះឡើងម៉ែឪពិបាកចិត្តរាល់ថ្ងៃអានឹងបនធ្វើឲ្យម៉ែឪអាយុខ្លីប៉ុន្តែបើធ្វើឲ្យម៉ែឪសប្បាយចិត្តអាយុវែងអញ្ចឹងកម្មវិធីដែលធ្វើឲ្យម៉ែឪនឹងរស់បានយូរគេហៅថាចម្រើនបច្ចុប្បន្នជូនគាត់អាមួយធ្វើរាល់ថ្ងៃគេហៅថានិច្ចកតញ្ញូគេអត់សូវឃើញទេអញ្ចឹងបាយទឹកនំចំណីត្រីសាច់សពុតសៅអាវស្បៃបច្ច័យលុយកាក់គក់ច្បាច់អស់អញរំកេញចិត្តគេអត់ឃើញទេប៉ុន្តែគេថាអានឹងបានបនខ្លាំងវាមិនល្អមើលប៉ុន្តែល្អហូបបុរាណថាល្អស៊ីហើយមួយទៀតគេហៅថាបកាសនៈកតញ្ញូដាក់មីក្រូប្រកាសដូចថ្ងៃហ្នឹងអញ្ចឹងជុំគ្នាប្រកាសឲ្យទេវតាដឹងឮថាកូនចៅសុំខមាទោសកូនចៅបានទទួលស្គាល់ទោសកំហុសនិងទទួលស្គាល់គុណមេត្តាបិតានិងធ្វើពិធីឆ្លើយតបដោយយកទេវតាជាកសិនសាក្សីគេហៅថាបកាសនៈកតញ្ញូមួយទៀតគេហៅថាកាលកតញ្ញូវាម្ដងម្កាលយូរយូរមកម្ដងផ្ទះនៅឆ្ងាយមានគ្រួសារទៅនៅឆ្ងាយម្ដាយនៅឯក្ដុលកូនទៅនៅឯប្រទេសមានជ័យប៉យប៉ែតពោធិ៍សាត់បាត់ដបងបើដូច្នេះហើយវាយូរយូរបានមកម្ដងអាហ្នឹងមកធ្វើបន់ជូនគាត់ទិញរបស់របរជូនគាត់មិនបាននៅថិតថេរទេអានេះគេហៅថាកាលកតញ្ញូញោមញាតិពុទ្ធបរិស័ទដើម្បីឲ្យម៉ែឪមានអាយុវែងតទៅមុខហ្នឹងវាមានវិធីច្រើនវិធីទី1ពពុទ្ធថាយើងប្រារព្ធអនុវត្តទៅតាមធម៌ដែលនាំឲ្យអាយុវែងទី1គឺធ្វើតាមធម៌ដែលនាំឲ្យអាយុវែងធម៌ដែលនាំឲ្យម៉ែឪមានអាយុវែងហ្នឹងមាន5ហ្នឹងទី1សបាយការីចាប់ពីថ្ងៃនេះទៅធ្វើឲ្យម្ដាយសបាយឲ្យបានច្រើនចំណាស់ប៉ុណ្ណេះហើយតែហ៊ានតែឲ្យគាត់យំមួយថ្ងៃ3ដងមិនយូរទេបែកតាំងពីអាទិត្យមកដូរបាត់ហើយចិត្តដល់មឈូសហើយបើដូច្នេះហើយធ្វើឲ្យគាត់សបាយឲ្យច្រើនកើនអាយុអានឹងសបាយច្រើនកើនអាយុណាញោមសបាយដោយបរិស័ទកូនចៅធ្វើឲ្យសបាយសបាយដោយចំណីអាហារសបាយដោយទីសេនាសនៈកន្លែងគាត់ដេកកន្លែងគាត់នៅសបាយតាមបែបគាត់សបាយច្រើនអាយុវែងអញ្ចឹងធ្វើឲ្យម៉ែឪសបាយគេថាឈើបៀមទឹកឆាប់ពុកមនុស្សតែបៀមទុកឆាប់ស្លាប់តែឲ្យម៉ែឪយំព្រឹកយំល្ងាចហ្នឹងគឺរស់មិនយូរទេហើយតែគាត់ពិបាកចិត្តញយនឹងជំងឺក៏វាឆាប់ជន់ដែរទី2សបាយេមត្តាំងជានេតិឲ្យដឹងប្រមាណក្នុងការសបាយទៅសបាយជ្រុលអាយុខ្លីវិញគេថាសបាយច្រើនចម្រើនអាយុប៉ុន្តែបើសបាយជ្រុលអាយុខ្លីចំណាស់ប៉ុណ្ណេះទៅហើយទៅទាញគាត់យកទៅប្រហោះម៉ូតូប៉ណ្ណឹងគ្នាឲ្យសបាយមើលឯណាឈ្នះញោមឲ្យព្រៃខៅស៊ូច្រើនណាស់វ៉ាវទៅលិចវ៉ាវទៅកើតចូលចកាកៅស៊ូប្រោកអាយុខ្លីទៅហ្មងគេថាសបាយក្មេងៗសបាយធំបាសសបាយចាស់ចាស់សបាយធ្វើបុណ្យសបាយក្មេងៗសបាយស្គរអាសាសបាយចាស់ចាស់សបាយស្ដាប់ធម៌ហើយចំណាស់នេះហើយតែដឹកដៃគាត់លកក៏ត្រឹមតែ4 10បត់ធាក់ដីហ្នឹងខ្ទេចហើយញោមឲ្យមិនស្រួលធ្លាក់អណ្ដាតឈរយល់អណ្ដាតហ្នឹងឯងដល់ទ្រូងហ្នឹងអត់បានទេអញ្ចឹងសបាយតាមក្មេងសបាយតាមចាស់ក្មេងៗគេសបាយធំបាសប៉ុន្តែចាស់ចាស់សបាយធ្វើបុណ្យទេតែទាញគាត់ទៅសបាយតាមក្មេងអត់កើតទេក្មេងខ្លះជូនលុយម៉ែឪសិតដាក់គម្រាមម៉ែឯងកុំយកទៅចូលប៉ុនណាកុំយកទៅវត្តកុំយកទៅប៉ុនយកដាវចាយឲ្យសបាយហ៊ូហាហើយគាត់ឯនេះខានដើរជាមួយមិត្តភ័ក្ដិយូរហើយហេតុតែអត់លុយទៅប៉ុនឥឡូវបានលុយទៅជាមួយមិត្តភ័ក្ដិទៅប៉ុនគេចង់សបាយកូនគេស្ដីឲ្យទៀតឲ្យតែបានលុយទៅទៅវត្តដកអាទូរស័ព្ទនឹងលែងឲ្យកាន់ឃើញទេទៅទៅលោកឲ្យអាចារ្យទេចុះទេឡើងអស់លុយទេលើលែងឲ្យលុយគាត់ទៅទៀតចង់ទាញគាត់ឲ្យសបាយតាមបែបក្មេងដើរតថ្លៃលេគេតាមផ្សារនោះគាត់ចំណាស់នេះហើយគាត់មិនចង់ទៅតថ្លៃលេថ្លៃក្រែមអីទៀតទេដូច្នេះគាត់បើបានលុយដើរធ្វើបុណ្យជាមួយគ្នាគាត់បានសបាយហើយដល់តែយើងហាមផ្លូវគាត់ឲ្យមកសបាយតាមបែបក្មេងជាងគាត់ទាញគាត់អត់មកទេហិតតែឲ្យគាត់ពិបាកចិត្តវិញទេទី3គេហៅថាបរិណតភោជិឲ្យប្រយ័ត្នចំណីអាហារបុរាណគេថាស្រឡាញ់ខ្លួនឲ្យស្ងួនចំណីបើស្រឡាញ់ប្តីឲ្យចេះថ្នមចិត្តណែអាស្រឡាញ់ខ្លួនឲ្យស្ងួនចំណីហ្នឹងអាត្មាវាដឹងខ្លះហើយត្រង់អាស្រឡាញ់ប្តីឲ្យចេះថ្នមចិត្តហ្នឹងអាត្មាក៏វាមិនដឹងដែរព្រោះអាត្មាវាមិនដែលមានប្តីនិយាយត្រង់អស់ពីពោះហើយញោមអើយមិនដែលមានប្តីអីមកគ្រាប់ទេឃើញតែស្លៀកសពុតដូចញោមដែរក៏គ្មានទេមិនដែលមានប្តីទេ ស្រឡាញ់ខ្លួនឲ្យស្ងួនចំណីមានន័យថាបើចង់ឲ្យម៉ែឪរស់នៅបានយូរប្រយ័ត្នចំណីអាហារគាត់ចំណីអាហារគាត់ទាស់នឹងវាមានពីរបែបមួយបែបវាជាតិគីមីជាតិពុលធ្វើឲ្យគាត់ប៉ះពាល់សុខភាពមួយបែបទៀតពេទ្យគេឲ្យតមអារបស់ណាត្រូវតំណមតមអីកុំចេះតែហូបពិសាទៅវាអាចគ្រោះថ្នាក់ដល់សុខភាពឃើញចៅសាច់ម្ដុំឯងសាច់ម្ដុំដែលវ៉ាប់វ៉ាប់ទៅចំមកឆ្អឹងមួយទៅតឹងកផ្លាប់លៀនភ្នែកថ្លែដូចតកែក្នុងរូងអាស័យនាំអាយុខ្លីបើអញ្ចឹងឯងជួនកាលពិនិត្យផងអស់ថ្មិញដល់ចេះតែដាក់ញុំញុំលៀបញុំញុំលៀបប្រយ័ត្នស្ទះជាប់កំពង់កណាដូចយាយម្នាក់នោះកូនចៅជូនបាញ់ជំនឿហ្នឹងគាត់អណាស់ហើយឃ្លានបាញ់ជំនឿយូរហើយឲ្យពចៅឲ្យហូភ្នែកសម្លឹងបាញ់ជំនឿភ្លឺភ្លឺបានតែសម្លឹងរួចឲ្យពរួចហើយទាញស្លាបព្រាដាក់ត្មងមកគ្រាប់មួយម៉ាត់មកគ្រាប់មួយម៉ាត់ចំមកគ្រាប់ណាមួយនោះទៅលើក៏មិនទៅទៅក្រោមក៏មិនទៅជាប់នៅកំពង់កនិយាយពីដកកសភ្នែកព្រាតចៅចៅមកច្បាច់កជួយកាយត្មងទៅយកចេញរួចវិញប៊ីសដឹកទៅពេទ្យចឹងបានថាអ្នកខ្លះស្លាប់ដោយសារស្ទះគ្រាប់សៅម៉ៅគ្រាប់សេមន់គ្រាប់កលៀនមានតែអាត្មាដាក់បនខ្មោចគេស្លាប់គ្រប់ប្រភេទអស់ហើយបើដូច្នេះហើយអារឿងចំណីអាហារនេះវាមិនមែនសុទ្ធតែជួយឲ្យរស់ទេជួយឲ្យស្លាប់ក៏មានដែរតែមិនប្រយ័ត្នហើយចំណាស់ប៉ុណ្ណេះរិះធំពេកក៏វាមិនមមដែរបាយព្រឹកអំបិលល្ងាចអំបិលព្រឹកអំបិលល្ងាចអំបិលក៏វាហើមសាច់ក៏វាអត់មមដែរបើដូច្នេះហើយប្រយ័ត្នចង់ឲ្យម៉ែឪរស់នៅឲ្យបានស្រួលប្រយ័ត្នចំណីអាហារគាត់ម៉ែឪខ្លះគាត់មិនសូវបានដើរហាងផ្សារទេកូនព្រលឹមឡើងចូលអង្គុយហាងថ្ងៃហាងកាទៀវហាងបាយព្រឹកហាងកាហ្វេល្ងាចហាងភេសជ្ជៈអង្គុយនៅវ៉ែចាក់ថ្មិញនៅក្នុងប៉ុណ្ណាម៉ែមួយខែមិនទាន់បានចូលម្ដងផងហើយកូននោះឲ្យតែមានលុយមានកាក់ចូលស្គាល់ឲ្យគ្រប់ហាងទាំងអស់ហាងណាទំនើបបើអញ្ចឹងបើចង់ឲ្យម៉ែឪរស់នៅគិតម៉ែផងអានេះបរិណតពូជីធម៌ទី4គេថាកាលចារីជាអ្នកស្គាល់កាលដេកដើរឈរអង្គុយអរិយាបថទាំង4ក្បួនពេទ្យគេថាហាត់ប្រាណបើយើងមិនហាត់ប្រាណសរីរៈវិញ្ញាណរបស់យើងវានឹងលែងដំណើរការសរសៃឈាមយើងនឹងកកជាតិកាឡូរីកូលេស្តេរ៉ុលវានឹងឡើងក្នុងសរសៃឈាមខ្លាញ់ឡើងទៅស្ទះឈាមមនុស្សនឹងឆាប់ឡើងឈាមឆាប់អាយុខ្លីបើអញ្ចឹងហាត់ប្រាណបញ្ចេញជាតិពុលបញ្ចេញកាឡូរីឲ្យវាឆេះឲ្យវាបឺនកាឡូរីហើយនឹងកូលេស្តេរ៉ុលនិយាយដូចឯងពេទ្យអញ្ចឹងបើលើគេថាដែរទេដើម្បីឲ្យយើងនឹងបានអាយុវែងឲ្យវាចលនានឹងវាសពគ្រប់ទៅឥឡូវនឹងពេទ្យប្រទេសណាក៏អត់បដិសេធដែររឿងហាត់ប្រាណនឹងអញ្ចឹងញោមចង់ឲ្យសរីរៈវិញ្ញាណញោមរស់បានយូរហាត់ប្រាណផងគេថាហាត់មិនដឹងហាត់យ៉ាងម៉េចដើរចុះដើរឡើងតារាងដៃតារាងជើងអីខ្លះអញ្ចឹងទៅប៉ុន្តែសុំកុំលើកជើងទាត់ខ្យល់ខ្ពស់ពេកញោមឲ្យខ្លាចល្អិលជើងធ្លាត់ដួលដួលព្រុសកើតអលោកព្រះរឿងមកពីលោកទេសនាំអាតនោះខុសមកពីលោកទេសទៀតហើយបើដើរកុំដើរឆ្ងាយពេកប្រយ័ត្នទាំងវែងផ្លូវមកទេសអត់ឃើញយ៉ាងណាឲ្យដល់តែយើងហាត់ប្រាណខ្លះទៅអាយុវែងណានៅក្នុងពេទ្យក៏គេឲ្យហាត់ប្រាណអ្នកជំងឺក្នុងពេទ្យក៏មានដែរឥឡូវនេះឯធម៌ទី5គេថាចង់ឲ្យម៉ែឪរស់រៀនបានយូរឲ្យគេហៅព្រហ្មចារីឲ្យប្រព្រឹត្តនៅព្រហ្មចរិយធម៌គឺមានន័យថាឲ្យគាត់មានសិលមនុស្សមានសិលអាយុវែងញោមអមនុស្សខ្មោចព្រាយបិសាចអត់ហ៊ានប៉ះពៀម៉ែឪយើងពេលណាគាត់មានសិលបើគាត់មានសិលគាត់មានបារមីខ្លាំងអញ្ចឹងអាខ្មោចព្រាយនឹងអត់ហ៊ានធ្វើបាបម៉ែឪយើងទេហើយរាសីគាត់ខ្ពស់ទៅណាមកណាក៏មានដេជះដេជានុភាពដើរតាមផ្លូវទៅបើមានខ្មោចមានព្រាយនៅលើដើមឈើហ្នឹងគេឃើញម៉ែឪមានសិល5សិល8ជួនកាលគេជៀសចេញពីយើងណាប៉ុន្តែវាខូចតែយើងទេឃើញភ្លើងព្រាយហោះឆ្វោបអាចរត់ប្រុចគេដែរតាមពិតគេរត់គេខ្លាចយើងសោះហ្នឹងគេហោះចេញកុំឲ្យនៅលើក្បាលយើងឯងខំខ្លាចម៉ែឪមានសិលញោមមកចំណាស់ប៉ុណ្ណេះហើយគ្មានអីទីពឹងទេមានតែសិលទេបើមានសិលមានត្រៃសរណគមគាត់មានទីអាងពីតូចអាងម៉ែអាងឪធំឡើងអាងចំណេះវិជ្ជារត់ទទួលទានដល់ចាស់ទៅហើយធ្វើអីក៏មិនកើតមានតែអាងសិលអាងធម៌អាងទានហ្នឹងហើយបើគាត់កាន់សិលបានអាយុវែងញោមចឹងឲ្យម៉ែឪមានសិលផងចឹងបានអាត្មាចង់និទានពាក់ព័ន្ធទៅនឹងឲ្យម៉ែឪមានសិលគេថាលើកម៉ែលើកឪនេះថ្វាយជូនដល់ព្រះរតនត្រ័យជាប្រភេទចម្រើនបជនមួយបែបដែលគេឲ្យឈ្មោះហៅថាអាយុវឌ្ឍនកិច្ចអាយុវឌ្ឍនកម្មនិមន្តព្រះសង្ឃមកចម្រើនព្រះបរិត្តឲ្យម៉ែឪបានទទួលសិលទទួលត្រៃសរណគមពេលដែលគាត់បានទទួលត្រៃសរណគមមានន័យថាគាត់ក្លាយជាកូនចៅព្រះហើយបើគាត់ខ្លាចជាកូនចៅព្រះជាកូនសិស្សព្រះអមនុស្សខ្មោចព្រាយណាដែលវាចង់យកកម្មយកពៀវាដូរចិត្តហើយអើគេខ្លាចជាកូនចៅព្រះហើយបើអញ្ចឹងទុកឲ្យគាត់រស់ចោះបានគេនិមន្តប្រសង់មកចម្រើនព្រះបរិត្តឲ្យម៉ែឪស្ដាប់ ឲ្យម៉ែឪសំដែងណែនៅទទួលសិលហើយបើកូនចៅណាដែលល្អដឹកគាត់ទៅវត្តថ្ងៃសិលឬក៏ដឹកលោកមកឲ្យសមាទានសិលអាហ្នឹងឲ្យធ្វើឲ្យគាត់អាយុវែងគាត់មានសិលគាត់คลายទៅជាអ្នកមានសារណគមញោមហើយនិយាយពីចម្រើនព្រះបរិត្តធ្វើឲ្យអាយុវែងហ្នឹងហើយអាយុវឌ្ឍនកុមារហ្នឹងអាយុវាត្រូវតែ7ថ្ងៃទៀតត្រូវស្លាប់ហើយដោយសារជាប់កម្មពៀជាមួយអមនុស្សជាខ្មោចយៈរបស់ណែសេនារបស់ស្ដេចវេស្សវណ្ណហើយដល់ទៅពេលឪពុកនឹងភ័យណាស់ដឹងថាកូននឹងឯងទៅថ្វាយអង្គមតបោះតបោះប្រាប់ថាកូននឹង7ថ្ងៃទៀតស្លាប់ដោយសារវាជាប់កម្មពៀងគេគេត្រូវមកយកហើយចឹងឲ្យតបោះជួយតបោះថាអាត្មាជួយមិនបានទេទៅសួរព្រះមើលយកកូនទៅសួរព្រះបានព្រះអង្គថាមានវិធីតែមួយយ៉ាងទេនិមន្តប្រសង់ចម្រើនព្រះបរិត្តទៅដល់ប្រសង់មកមិនចម្រើនព្រះបរិត្តភ្លាមអីឲ្យកូននឹងទទួលត្រៃសរណគមទទួលសិលជាទីពឹងខ្លាយជាកូនសិស្សព្រះចម្រើនព្រះបរិត្តរាល់ថ្ងៃដល់ថ្ងៃទី7អមនុស្សនោះវាមកមែនត្រាប់តែវាឃើញលោកសង្ឃអូគេស្ដាប់ព្រះបរិត្តគេខ្លាយទៅជាកូនសិស្សព្រះកូនចៅព្រះអញ្ចឹងអញមិនអាចបៀតបៀនគេបានទេម្យ៉ាងទៀតអញមិនហ៊ានហោះពីលើព្រះមិនហ៊ានហោះពីលើភិក្ខុសង្ឃឯងត្រឡប់ទៅវិញបើគេខ្លាយជាកូនចៅព្រះហើយទុកឲ្យគេរស់ចោះត្រឡប់ទៅវិញមនុស្សនេះទំនាយថា7ថ្ងៃស្លាប់ឥឡូវរស់បាន120ដោយអនុភាពនៃព្រះបរិត្តជួយថែញោមមើលឃើញដែរអញ្ចឹងព្រះបរិត្តជួយថែអញ្ចឹងអ្នកមានជំងឺដូចគិរីមនុស្សនេះចិត្តស្លាប់ហើយតើញោមមានពីណាជួយបានពេទ្យរត់ចោលអស់ហើយបានស្ដាប់ព្រះបរិត្តទៅមានកម្លាំងរស់តទៅទៀតសញ្ញា10ប្រការនោះបានគេយកគិរីមនុស្សមកសូត្រឲ្យអ្នកឈឺនឹងជាលន់ដែរនោះហើយព្រះអង្គនោះក៏ព្រះអង្គធ្លាប់មានជំងឺឲ្យការឡែននថែនិងចនថែសំដែងភោជាងកបរិត្តឲ្យស្ដាប់ព្រះអង្គជាវិញដែរព្រះមហាមោគលានក៏ឈឺព្រះអង្គសំដែងភោជាងកបរិត្តឲ្យស្ដាប់ក៏ជាវិញដែរដូច្នេះរស់ជីវិតតទៅទៀតដោយអានុភាពនៃព្រះបរិត្តអ្នកឡើងបោះចេតិយម្នាក់ល្អិលធ្លាក់ពីលើមកមិនដឹងបានអីទីពឹងយកព្រះបរិត្តជាទីពឹងថាបរិត្តតាំងម៉ាំងរកតុបរិត្តអូយរក្សានៅជីវិតខ្ញុំផងគ្រាន់តែប៉ុណ្ណេះស្រាប់តែមនុស្សនោះធ្លាក់មកដោយស្រួលអត់មានគ្រោះថ្នាក់អីសោះអញ្ចឹងព្រះបរិត្តជាគ្រឿងការពាររារាំងឧបសគ្គជួយថែជីវិតម៉ែឪឲ្យបានរស់រានតទៅមុខព្រះអង្គកើតជាសត្វក្ងោកគេតាមតាក់អស់6ជំនាន់ស្ដេចតាក់អត់បានទេដោយសារក្ងោកសូត្រព្រះបរិត្តព្រឹកល្ងាចអាយុវែងឃើញណាព្រះអង្គកើតជាត្រីរស់រាំងភ្លៀងអស់តែជួបគេគេយកទៅស្ងោព្រះអង្គនឹកថាអញចង់រស់តទៀតនឹកដល់ព្រះបរិត្តធ្លាក់ភ្លៀងមកវិញមានទឹករស់តទៀតព្រះអង្គកើតជាកូនក្រួចមេអត់នៅភ្លើងឆេះមកចិត្តដល់សបុកខ្លួននោះវាមិនទាន់ដោះស្លាបជើងវានៅទុនហើយរត់ទៅណាក៏មិនរួចនឹកដល់ព្រះបរិត្តភ្លើងជុំវិញនឹងឲ្យលុតអស់ទុកឲ្យក្រួចនឹងរស់តទៅទៀតណាបានព្រះអង្គសរសើរថាព្រះបរិត្តជួយថែអាសាណាអញ្ចឹងបានជាគេចម្រើនបជនគេមុនប្រសង់មកចម្រើនព្រះបរិត្តហើយពិសេសលើសនេះឲ្យម៉ែឪនឹងឯងបានត្រៃសរណគមបានសិលជាទីពឹងទីពឹងការពារយើងឲ្យរស់បានយូរហើយចុះបើសិនជាយើងស្លាប់ទៅក៏យើងនឹងបានកើតកន្លែងយូរទៀតដែរព្រោះមានសិលរួចហើយមានសរណគមរួចហើយញោមបានទីពឹងនិយាយពីរឿងទីពឹងអញ្ចឹងអាត្មានឹកឃើញរឿងមួយរឿងទីពឹងនេះញោមហើយក៏វាមានបរោះម្នាក់ហ្នឹងហើយយាយម្នាក់ហ្នឹងគាត់មានកូនកំមុំស្អាតប៉ុន្តែគាត់ហ្នឹងមិនជឿសិលមិនជឿសរណគមមិនជឿទីពឹងមិនធ្វើបុណ្យមិនធ្វើទានអីទេអត់ធ្វើអីទាំងអស់ដល់ពេលមានបរោះម្នាក់មកស្រឡាញ់កូនគាត់ហ្នឹងជាកូនប្រសាហ្នឹងគាត់ប្រកបបជាឲ្យមនុស្សហ្នឹងកុំមានសិលឲ្យមនុស្សហ្នឹងដើរបាញ់សត្វមួយថ្ងៃមួយថ្ងៃត្រូវយកសត្វមកឲ្យគាត់អានឹងបានគាត់ឲ្យកូនកំមុំហ្នឹងបើមិនបានសត្វឲ្យទេក៏ផ្ដាច់កូនវិញបរោះហ្នឹងគាត់មួយថ្ងៃមួយថ្ងៃដើរបាញ់សត្វយកទៅផ្គាប់តែម្ដាយក្មេកបាញ់មួយជីវិតហ្នឹងហើយបាញ់សត្វផ្គាប់តែម្ដាយក្មេកអត់មានសិលអត់មានទានអីសោះស្រាប់តែទៅជួបប្រធេរៈមួយអង្គលោកនិមន្តទៅលោកនឹកថាថ្ងៃនេះប្រោសអង្គណាប្រោសនរណាចេះក៏ពិចារណាឃើញថាអូព្រាននេះគ្នាមាននិស័យតាបើទៅជួយបានគាត់នឹងបានអាយុវែងតទៅមុខហើយបើជួយគាត់មិនបានទេគាត់នឹងអាយុខ្លីឲ្យគាត់មានសិលមានអីទៅគាត់អាយុវែងទៅសុខសប្បាយតទៅមុខទៅជួយគាត់សិនដើរតាមបរោះហ្នឹងបរោះនេះបាញ់សត្វមិនបានសោះលោកអង្គណានេះដើរទៅតាមអញបាញ់សត្វមិនបានអញទៅជួបសាមណៈនោះសយរហូតឲ្យទៅជួបសាមណៈអញ្ចឹងសយបាញ់សត្វអត់បានទៅឯនេះអត់ទៅឯនោះអត់ចេះតែលូថាលោកសយមកដើរតាមអញរហូតគេឲ្យបាយហូបលោកមកអង្គុយពីក្រោយខ្នងទៀតនេះលោកមកអង្គុយទៅនឹងទៀតមិនទៅណាសោះបាយហើយសួរលោកហើយចុះទៅឯណាមកឯណាទៅទៅមកដើរទៅតាមគេបាញ់សត្វអត់បានលោកសួរវិញថាញោមញោមឯងឈ្មោះអីឈ្មោះអីឈ្មោះអីសែងគេទៅណាទៅទៅហេចង់សួរឈ្មោះញោមឯងខ្ញុំឈ្មោះអរិយកៈ ឈ្មោះអរិយកៈគេប្រែថាអ្នកល្អអ្នកដែលប្រព្រឹត្តត្រឹមត្រូវហើយញោមឯងប្រព្រឹត្តអំពើបាបអញ្ចឹងមិនឈ្មោះថាអរិយកើតឈ្មោះអរិយកៈអញ្ចឹងជាអ្នកប្រព្រឹត្តត្រឹមត្រូវល្អណាញោមឯងឈ្មោះអរិយកៈអញ្ចឹងមិនសមអ្នកប្រព្រឹត្តបាបទេមិនមិនប្រព្រឹត្តបាបអីម៉េចម៉ែឪគាត់មិនឲ្យមានសិលមានទានអីទេឲ្យបាញ់សត្វឲ្យគាត់ហើយដកដើរតាមគេបាញ់អត់បានគេផ្ដាច់កូនណាលោកថាញោមយើងកើតជាមនុស្សនេះនរណាក៏ចង់រស់ចង់បានអាយុវែងទៅដែរប៉ុន្តែញោមធ្វើតែអំពើបាបរហូតអត់ប្រែខ្លួនមកធ្វើអំពើល្អនេះញោមនឹងស្លាប់នៅក្នុងពេលឆាប់ឆាប់ហើយញោមអត់មានទីពឹងទេប៉ុន្តែបើញោមមានទីពឹងតែមួយញោមមានសារណគមញោមមានសិលនៅខ្លួនណាញោមនឹងរស់បានយូរវែងឆ្ងាយបើសិនជាញោមស្លាប់ទៅក៏ញោមបានកើតជាមនុស្សវិញឬក៏កើតជាទេវតាសោយសម្បត្តិទៅបានអាយុវែងដែរអញ្ចឹងញោមគួរតែមានសិលមានសារណគមជាទីពឹងមួយទៅដើម្បីឲ្យអាយុនឹងបានវែងសុខសប្បាយស្រាប់តែស្ដាប់យល់បើអញ្ចឹងយកលោកក៏ឲ្យសារណគមឲ្យសិលពុទ្ធាំងសរណង្កឆាមិធម្មំសរណង្កឆាមិសង្ឃំសរណង្កឆាមិអញ្ចឹងទៅឲ្យកាន់សិល5ហើយបើថាមិនបានអីឲ្យទៅចាំសារណគមអញ្ចឹងដើរទិញទៅគាត់ដើរទិញចាំមកប៉ុណ្ណឹងហ្មងថ្ងៃនេះបាញ់សัตว์មិនបានក៏បានធွာជាទីពឹងដែរបានទីពឹងមួយហ៎ដើរទិញទៅផ្ទះវិញថ្ងៃហ្នឹងយកធွာហ្នឹងទៅចែកឲ្យម៉ែតែហ្មងម៉ែអើយបានធွာទីពឹងម៉ែនោះឃើញតែកូនមកចុះមកទទួលសัตว์ឯណាសัตว์អត់បានសัตว์ទេម៉ែបានធွာបានកឆាមិយកមកជូនម៉ែហើយកឆាមិស្អីគេធွာទីពឹងម៉ែឯងមានសិលនឹងមានសារណគមនឹងទៅម៉ែឯងអាយុវែងបានសេចក្តីសុខចម្រើនហើយសោតឲ្យស្ដាប់ពុទ្ធាំងសរណង្កឆាមិធម្មំសរណង្កឆាមិសង្ឃំសរណង្កឆាមិនិយាយឯនោះច្រត់ចកេះច្អល់វ៉ាប់អញមិនត្រូវការកឆាមិស្អីទេយកពីលោកណាវិញយកពីលោកណាមកយកទៅឲ្យលោកនោះវិញទៅបើមិនឲ្យបើមិនបានសัตว์ឲ្យអញទេអញមិនឲ្យឡើងផ្ទះទៅយកទៅឲ្យលោកណាវិញយកពីលោកណាមកយកឲ្យលោកនោះវិញទៅវរឲ្យឯងម៉ែមិនទទួលដែរហើយគាត់ថាបើមិនឲ្យលោកវិញទេគាត់មិនឲ្យឡើងផ្ទះបើមិនបានសัตว์ឲ្យគាត់វិញទេគាត់មិនឲ្យឡើងផ្ទះបើអញ្ចឹងយកទៅឲ្យលោកវិញម៉ែឲ្យយកទៅឲ្យលោកវិញហើយដើរតាមផ្លូវទៅញោមទៅរកជួបលោកថ្វាយអង្គមលោកដេគុណអើយម៉ែអត់ទទួលទេម៉ែឲ្យយកមកឲ្យដេគុណឯងវិញម៉ែថាបើមិនបានសัตว์ឲ្យគាត់ទេមិនបាច់ចូលផ្ទះទេគាត់ផ្ដាច់កូនតែហ្មងលោកថាអាត្មាឲ្យគេបានញោមប៉ុន្តែបើទទួលយកវិញទទួលអត់បានដែរអញ្ចឹងញោមយកទៅឲ្យព្រះបានបានព្រោះធម៌នេះធម៌របស់ព្រះងាប់ហើយមានព្រះឯណាទៀតដែរព្រះនៅឯណានេះដើរតាមផ្លូវនេះទៅជួបព្រះហើយទៅឲ្យព្រះបានបានបរោះនឹងនឹកឃើញទៀតអញទៅណាមកណាទេយកធម៌ទៅឲ្យព្រះដើរតាមផ្លូវនឹងទៅជួបព្រះហើយទៅហ៎ដើរតាមផ្លូវទៅស្រាប់តែជួបឧបទ្ទវហេតុនិមិត្តហេតុផ្សេងផ្សេងក្នុងព្រៃកើតឲ្យឃើញដើរព្រៃកាន់តែជ្រៅទៅស្រាប់តែឃើញមនុស្សមួយក្រុមអត់មានខោអាវស្លៀកសោះរងទុកលំបាកអត់ចំណីអាហាររត់មកឲ្យស្រខ្លះចុះងូតទឹកខ្លះឡើងមកអត់មានខោអាវសួរថាណែឯងទៅណាខ្ញុំទៅព្រះយកធម៌ទៅឲ្យព្រះវិញណែឯងទៅជួបព្រះសួរផងហេតុអីបានពួកយើងនេះមានបាយហូបប៉ុន្តែអត់មានខោអាវស្លៀកល្ងាណាស់ឃើញខោអាវយកមកដាក់លើខ្លួនទៅវាទៅជាភ្លើងទៅជារបស់ឆេះក្តៅក្រហាយអញ្ចឹងខ្ញុំចង់ដឹងបុព្វកម្មពីជាតិមុនខ្ញុំធ្វើកម្មអីបានកើតមកជាតិហ្នឹងខ្ញុំអត់ស្លៀកអីមិនកើតអញ្ចឹងទទួលពាក្យហ្នឹងហើយក៏ដើរទៅមុខទៀតដើរទៅមុខទៀតស្រាប់តែជួបមនុស្សមួយក្រុមទៀតកាប់គ្នារហូតដេញកាប់ចុះកាប់ឡើងកាប់ចុះកាប់ឡើងស្រាប់តែឈប់សម្រាកចែកបាយគ្នាហូបឈាមពេញខ្លួនអង្គុយហូបបាយអ្នកទាំងនោះក៏សួរថាណែបរោះណែឯងទៅណាថាខ្ញុំយកធម៌ទៅឲ្យព្រះហើណែឯងទៅជួបព្រះសួរឲ្យខ្ញុំផងហេតុអីបានខ្ញុំកើតជាតិនឹងមកកាប់គ្នារាល់ថ្ងៃរួចមកអាទិត្យបានសម្រាកតែម្ដងឯងហូបបាយហើយទៅកាប់គ្នាមួយអាទិត្យទៀតអញ្ចឹងរហូតតាំងពីកើតមកបរោះនេះកាន់តែឆ្ងល់អញដើរព្រៃរាល់ថ្ងៃមិនដែលឃើញហេតុភេទអញ្ចឹងឥឡូវថ្ងៃហ្នឹងមិនគេជួបអីសម្បើមម្លេះដើរទៅមុខទៀតស្រាប់តែជួបណែតម្រៃជួបតម្រៃមួយហ្នឹងវានៅស៊ីបលានិយាយពីស៊ីតែបលាហូរឈាមក៏ខ្លាក់ពេញមាត់ដើរទៅមុខទៀតស្រាប់តែជួបពស់ថ្លាន់សង្គមមួយនៅដេកអោបដបោកហើយអត់ព្រមទៅណាស្គមឯវើនៅដេកទៅលើដបោកហ្នឹង ដើរទៅមុខទៀតស្រាប់តែជួបនគរស្ដេចត្រាញ់មួយស្ដេចនោះក៏សួរថាណែឯងទៅណាថាខ្ញុំទៅជួបព្រះអើណែឯងសួរខ្ញុំផងហេតុអីបានជាខ្ញុំនេះបើមិនមួយឆ្នាំទេនាំកូនចេញពីនគរមួយសាទេខ្ញុំត្រូវចង្រៃអត្តបាតកើតឡើងកើតជំងឺវឹកវរក្នុងនគរអញ្ចឹងទំនាយខ្ញុំមួយឆ្នាំត្រូវរត់ចេញពីនគរម្ដងអានឹងមកពីហេតុអីបរោះនោះចេះតែធ្វើដំណើរទទួលពាក្យបណ្ដាំនឹងហើយដើរទៅមុខដល់ទៅដល់ជួបព្រះមែនយោចូលទៅស្ដាប់ធម៌ព្រះអង្គរៀបនឹងជូនធម៌ទៅព្រះអង្គប៉ុន្តែព្រះអង្គកំពុងទេសនាទៅអង្គុយស្ដាប់មើលសិនព្រះអង្គក៏សម្ដែងធម៌ទៅគាត់មិនហ៊ានជូនភ្លាមទេស្ដាប់ស្ដាប់ស្រាប់តែយល់ធម៌ហ្នឹងវាចូលទៅជាគាត់យល់ព្រះអង្គសម្ដែងទៅយល់ថាអូកើតមកជាមនុស្សនេះមាន5ប្រភេទរាល់ថ្ងៃហ្នឹងទី1មនុស្សស័កមនុស្សសោមនុស្សហ្នឹងឥឡូវហ្នឹងជាមនុស្សអនាគតទៅក៏កើតជាមនុស្សទៀតដែរព្រោះមានធម៌មានសិលធម៌ជាមនុស្សចេះគោរពច្បាប់ដឹងគុណទោសខុសត្រូវផ្លូវល្អអាក្រក់ធ្វើល្អចេះសន្តោសចេះសង្គ្រោះដល់ញាតិមិត្តភូមិផងរបងជាមួយនឹងហើយសមនឹងគេកើតជាមនុស្សតទៀតអនាគតទៅគេកើតជាមនុស្សគេហៅថាមនុស្សស័កមនុស្សសោមនុស្សមួយបែបទៀតមានសិលនឹងខ្លួនចេះធ្វើទានចែករំលែកជួយសង្គ្រោះគេហើយកាន់រក្សាសិលរក្សាធម៌បានល្អណាស់រូបរាងកាយជាមនុស្សប៉ុន្តែមានចិត្តដូចទេវតាមនុស្សនេះឥឡូវហ្នឹងមនុស្សអនាគតទៅនឹងទៅជាទេវតាហើយព្រោះមនុស្សមានសិលនឹងខ្លួនហើយមានទាននឹងខ្លួនដើរគិតចុះគិតឡើងទៅស្រាប់តែយល់មួយទៀតថាអូរូបរាងកាយជាមនុស្សប៉ុន្តែអ្នកខ្លះកំពុងតែប្រព្រឹត្តអំពើដូចសត្វតិរច្ឆានអត់ដឹងគុណម៉ែឪទេអត់ដឹងអ្នកមានគុណអត់ដឹងម៉ែអត់ដឹងឪឆ្លោះទាស់នឹងម៉ែឪឯងធ្វើបាបម៉ែឪឲ្យយំឲ្យទឹកភ្នែកឲ្យលំបាកហើយមនុស្សនេះឥឡូវហ្នឹងជាមនុស្សប៉ុន្តែអនាគតទៅទៅកើតជាសត្វតិរច្ឆានព្រោះតែវិញវ័នមិនដឹងគុណម៉ែមិនដឹងគុណឪហើយនេះគេហៅថាមនុស្សសត្វតិរច្ឆានណោមនុស្សមួយបែបទៀតឥឡូវហ្នឹងជាមនុស្សហេប៉ុន្តែអនាគតទៅជាប្រែតហើយពីព្រោះមនុស្សនេះដាំពូជខ្វះរហូតមិនចេះគ្រប់ឃើញតែដើរលួចដើរបេះដើរបោកដើរលួចដើរឆក់ដើរប្លន់ដើរកេងដើរកឹបដើរលឹបដើរខោងដើរជីកដើរជន់គៀបសង្កត់យកទ្រព្យសម្បត្តិរបស់អ្នកដទៃម្ល៉េះហើយមនុស្សនេះរូបរាងកាយជាមនុស្សប៉ុន្តែអនាគតទៅនឹងទៅកើតជាប្រែតព្រោះដាំពូជខ្វះរហូតកើតមកអាកន្លែងខ្វះរស់ស៊ីមិនឆ្អែតសំដៅទៅលើអ្នកលួចគេមួយជីវិតឃើញតែលួចមិនស្គាល់របស់វត្តមិនស្គាល់របស់ប្រជាជនហើយមនុស្សមួយបែបទៀតរូបរាងកាយជាមនុស្សប៉ុន្តែអនាគតទៅទៅនរកហើយឥឡូវនេះមនុស្សមែនប៉ុន្តែប្រព្រឹត្តអំពើសាហាវខូខើប្រទះកាប់កាប់ប្រទះវាយវាយក្នុងចិត្តនឹងដឹងតែពីក្តៅក្រហាយរហូតដាំពូជក្តៅຕົកដល់ស្លាប់ទៅកើតកន្លែងក្តៅគឺនរកហើយគាត់នឹកឃើញអញ្ចឹងមិនស្រួលទេអញមិនទៅនរកអញមិនទៅប្រែតអញមិនទៅជាសត្វតិរច្ឆានទេអញត្រូវមកមនុស្សវិញបើអញ្ចឹងអញមិនឲ្យព្រះវិញទេអញត្រូវយកសារណគមយកសិលយកធម៌ហ្នឹងទុកជាទីពឹងថាទោះបីម៉ែឪមិនឲ្យចូលផ្ទះក៏មិនឲ្យចូលទៅចុះអញរស់នៅក៏គ្មានបានប្រមាណទៀតដែរមានតែយកធម៌ជាទីពឹងសម្រាប់រស់ជាមួយធម៌ជាមួយសិលហ្នឹងហើយស្ដាប់ទៅគាត់នឹកឃើញអើនឹកឃើញគេផ្ដាំឲ្យសួរសំណួរក៏សួរទៅព្រះអង្គបានព្រះអង្គសម្ដែងប្រាប់ឲ្យដឹងមកថាណែមានុបប្រែតមួយក្រុមដែលមានបាយហូបប៉ុន្តែអត់ខោអាវហ្នឹងពួកហ្នឹងពីជាតិមុនជាមនុស្សដាក់បាតលោកបានម្ដងហើយប៉ុន្តែពួកហ្នឹងមានកំណត់ខូចលួចខោអាវគេដូច្នេះហើយលួចទ្រព្យគេលួចខោអាវគេបានជាពួកនេះឯងកើតមកជាប្រែតអត់មានខោអាវស្លៀកប៉ុន្តែមានបាយហូបហ្នឹងហ្នឹងពួកប្រែតតាហើយមួយក្រុមទៀតដែលប្រែតខាងមុខណែឯងឃើញកាប់គ្នាហ្នឹងតំណែងរូបឲ្យឃើញហ្នឹងពួកហ្នឹងពីជាតិមុនស្ដាច់បជាឲ្យមនុស្សយើងធ្វើការងារទៅក្នុងមួយសិល7ថ្ងៃហ្នឹងត្រូវឆ្លៀតកាន់សិលមួយថ្ងៃទាំងអស់គ្នាតែមកកាន់សិលមួយថ្ងៃសងៃគេអនុវត្តអញ្ចឹងនៅប្រទេសស្រីលង្កាសូម្បីប៉ូលីសសូម្បីទាហានវាមិនទៅច្បាំងគេឲ្យកាន់សិលតែញោមហើយអញ្ចឹងថ្ងៃសិលគេដឹកលោកទៅគ្រប់ប៉ុស្តិ៍ប៉ូលីសប្រទេសទាហាននេះដឹកលោកទៅឲ្យសិលទាំងអស់ហើយពីជំនាន់នោះស្ដាច់គេចេញបជាឲ្យមួយអាទិត្យកាន់សិលមួយថ្ងៃដូចយើងអញ្ចឹងខែចូលឆ្នាំក៏គេឲ្យឈប់អាថ្ងៃចូលឆ្នាំខែភ្ជុំក៏គេឲ្យឈប់យ៉ាងហើយក៏ថ្ងៃភ្ជុំដើម្បីគេបើកឱកាសឲ្យកូនចៅមកធ្វើបុណ្យប៉ុន្តែកូនចៅខ្លះអត់មកធ្វើបុណ្យទេដោយពួកតាតាមមួយក្រុមនេះគេឲ្យកាន់សិលមួយថ្ងៃឯងនឹងអត់កាន់សិលទេគាត់នឹងពួកគាត់បញ្ជុលមន់មួយជីវិតបញ្ជុលតមន់ដល់ពេលថ្ងៃសិលថ្ងៃគេឲ្យកាន់សិលគាត់គ្រាន់តែឈប់បញ្ជុលមន់ប៉ុន្តែគាត់អត់មានកាន់សិលទេអញ្ចឹងហើយបានជាគាត់កើតមកជាប្រែតហ្នឹងគាត់កាប់គ្នារហូតហើយមួយអាទិត្យបានឈប់សម្រាកមួយថ្ងៃនោះហ្នឹងគេឲ្យកាន់សិលឯងគ្រាន់តែឈប់សម្រាកមិនបញ្ជុលមន់តែប៉ុណ្ណឹង